بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله. أنيكو جو دا جمبوك نجيوم بي ការដាក់វ៉ះចំពោះអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាហើយនឹងទូនាទីនឹងរបៀបហើយនឹងផលដែលទទួលបានពីការដាក់វ៉ះទៅចំពោះអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាយើងដឹងទាំងអស់គ្នាហើយថាការដាក់វ៉ះនេះជាភារកិច្ចរបស់អ្នកមូស្លីមគ្រប់គ្រប់រូបមិនមែនជាភារកិច្ចរបស់រ៉ូសូលទេមានន័យថារ៉ូសូលលោកមានទួនាទីជាអ្នកដាក់វ៉ាហើយក៏ប៉ុន្តែសម្រាប់យើងទាំងអស់គ្នាដែលជាអ្នកឧម្មត់នបីយើងមូហាម៉ាត់សឡាមហើយជាអ្នកដែលទទួលបាននៅមរតកពីនបីសឡាមនោះក៏ត្រូវមានទួនាទីជាអ្នកដែលដាក់វ៉ាមនុស្សទៅរកផ្លូវត្រូវតំណាងឲ្យនបីយើងមូហាម៉ាត់សឡាមបន្តបន្តគ្នានឹងឯងចឹងមិនអាចថាទេការដាក់វ៉ានេះទុកឲ្យតែរ៉ូសូលឬបន្តពីរ៉ូសូលមកគឺថ្នាក់ដឹកនាំបន្តបន្តមកមិនមែនដូចនេះទេភារកិច្ចនេះយើងមានដូចគ្នាប៉ុន្តែតាមកម្រិតដែលយើងអាចធ្វើទៅបានចឹងតកតងនឹងអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់ជុំវិញបញ្ហាការបញ្ជូនរ៉ូសូលមកផ្ដល់មកជាមួយនឹងការចង្អុលបង្ហាញតល់បានរំលឹកនៅក្នុងស្រៈអត្តវ៉ាយ៉ាទី33بسم الله الرحمن الرحيم هو الذي أرسل رسوله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون មានន័យថាអល់ឡោះទ្រង់ជាអ្នកដែលបានបញ្ជូនរ៉ូសូលរបស់ទ្រង់មកដោយផ្ដល់មកជាមួយនឹងការចង្អុលបង្ហាញពីអល់ឡោះហើយនឹងសាសនាមួយដែលពិតប្រាកដដើម្បីអីដើម្បីបង្ហាញសាសនាដ៏ពិតប្រកបនេះដើម្បីបញ្ចេញសាសនាដ៏ពិតប្រកបនេះសម្រាប់សាសនាដតីដតីមានន័យថាបង្ហាញសាសនាអ៊ីស្លាមតែជាសាសនាមួយដ៏ត្រឹមត្រូវដើម្បីឆ្លុះបញ្ចាំងពីសាសនាដតីនេះវាអត់ពិតប្រកបទេ Walau karihal musyrikun បើទោះបីជាពពួកមូស្រីគីនអារ៉ាប់សម័យនោះមិនសប្បាយចិត្តក៏ដោយនេះគឺជាបន្ទូលរបស់អល់ឡោះដើម្បីបង្ហាញអំពីទួនាទីរបស់រ៉ូសូលគឺនបីយើងមូហាម៉ាត់សឡាមនេះឯងហើយសួរថាបណ្ដាពួកមុនមូស្រីគីនអារ៉ាប់សម័យនោះដែលប្រឆាំងនឹងនបីមិនពេញចិត្តនឹងអ្វីដែលនបីសឡាមនាំមកដែលជាសាសនាឥស្លាមពិតប្រាកដនេះគាត់សប្បាយចិត្តទេអត់ទេអត់សប្បាយចិត្តទេក៏ប៉ុន្តែទោះបីជាអ្នកមិនសប្បាយចិត្តវាមិនមែនជារឿងមួយដែលត្រូវអល់ឡោះជាម្ចាស់អាតែឯងមិនសប្បាយចិត្តនៅសាសនាបព្វតប្រកាសនេះត្រូវប្រាកចេញយកសាសនាតាមសាសនាដែលឯងគឺអត់ទេចឹងនេះគឺជាបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលអល់ឡោះបានរំលឹកមកកាន់មនុស្សលោកទាំងអស់ឲ្យដឹងថានបីសុសឡាមគឺនាំមកនៅសាសនាដ៏ពិតប្រកបដើម្បីឆ្លុះបញ្ចាំងអំពីសាសនាពិតប្រកបនេះទៅលើសាសនាផ្សេងៗដែលមិនពិតប្រកបនៅលើទុនយ៉ាងនេះពាក្យថាដាក់វ៉ះនេះយើងនិយាយតគ្នាធម្មតានៅក្នុងសាសនាអ៊ីស្លាមគឺថាយើងនិយាយភាសាតដាក់វ៉ះយើងយល់ហើយនៃរបស់វាប៉ុន្តែសួរថានិយមន័យពិតប្រកបវាតដាក់វ៉ះតានិយមន័យយ៉ាងម៉េចពលមាឲ្យនិយមន័យពាក្យថាដាក់វ៉ះនេះគឺជាការទៀមទាតម្រូវឲ្យមានអ៊ីម៉ាននឹងអល់ឡោះជាម្ចាស់ហើយនឹងធ្វើអ៊ីបាដាតចំពោះអល់ឡោះជាម្ចាស់តែមួយដោយមិនត្រូវសេរិកនៅអល់ឡោះជាម្ចាស់ហើយរាល់អាម៉ាល់អ្វីៗទាំងអស់នេះគឺត្រូវតែប្រអត់តាមច្បាប់របស់អល់ឡោះជាម្ចាស់ហើយនៅត្រូវបោះបង់អំពើម៉ាក់ស៊ីតទាំងឡាយទាំងពួងណាដែលអល់ឡោះនឹងរ៉ាសូលរបស់ឡាហាអានេះគឺម៉ាណាដាវ៉ាហើយយើងនិយមនៃសាមញ្ញរបស់យើងថាដាវ៉ានេះអំពាវនាវមនុស្សពីការធ្វើខុសទៅកាន់ការធ្វើត្រឹមត្រូវស្របតាមអ្វីដែលអល់ឡោះនឹងរ៉ាសូលចង់បាននេះគឺម៉ាណាដាវ៉ាការដាក់វ៉ះនេះគឺជាការប្រើរបស់អល់ឡោះទៅលើបណ្ដារ៉ូសូលហ
ហើយ ការ អ្នក ដែល ដាក់វ៉ា សម័យ នប៊ី យើង មូហាំម៉ាត់ សាឡាម ហើយ យើង ប្រើ ភាសា សាមញ្ញ មួយ ថា មេ ដាក់វ៉ា គឺ នប៊ី សាឡាម អត់ មាន នរណា ទេ ព្រោះ នរណា មួយ ដែល ជា អ្នក ដែល ផ្សព្វផ្សាយ សាសនា អល់ឡោះ ជា ម្ចាស់ សម័យ អាគិត ហ្សាម៉ាន នេះ ក្រៅ ពី នប៊ី អល់ឡោះ អត់ ទទួល ស្គាល់ ទេ ជា នប៊ី នឹង ហើយ លោក គឺ ជា អ្នក ដាក់វ៉ា មេ ដាក់វ៉ា គេ នោះ ប៉ុន្តែ វា នៅ ខ្លាប់ គ្នា ត្រង់ ថា ឬ ក៏ មាន បញ្ហា ត្រង់ ថា តើ ការ ដាក់វ៉ា របស់ នប៊ី នេះ ទម្រង់ យ៉ាង ម៉េច ក៏ការដែលអ៊ីស្លាមបើមានការដែលបោះអត់មានការរីចម្រើនទេព្រោះតែយើងនប៊ីយើងមូហាំម៉ាត់សាឡាមមានកំណើតនៅស្រុកយើងនៅប្រទេសរបស់យើងឬក៏នៅតំបន់អាស៊ីរបស់យើងនេះអត់ទេកំណើតនៅលើទឹកដីមក្កាការដាក់វ៉ារបស់លោកមក្កាម៉ាឌីណាតំបន់តៃអ៊ីបនៅជុំវិញបញ្ហានេះហើយបានរីសុសសាយបណ្ដាសាវ័នប៊ីនឹងគឺរហូតដល់ប្រទេសអេស៊ីបតាមអេស៊ីបនឹងប្រទេសអ៊ីរ៉ាក់ប្រទេសអ៊ីរ៉ង់ទៅបច្ចុប្បន្ននេះគឺសុទ្ធ
chúng bớt sân chỉ khuyên ca đỡ quá vì là vì nhưng mà na sa bên là vì thế sát na islam mình mà đòi gì chúng bên thì ca sau chia mùi tha sát na islam chôn một số này như này tam rồi dễ này chúng nuôi nhà rạp để nom sát na islam mà không ai chui đồ mà nom tụng linh cho lang tới chết tép đó là vậy đấy quật miên tại sao quật đăng thật sát na phật một con sát na bảo Allah và tụi tôi bán cái cấp sắp sai tôi chỉ vẫn na sát na đã tây đi nhưng mà ta mới phải chỉ chôn mà sọc mai này vừa đôi chỉ miền ai cái xác là bằng hai cái tầm bay buồn rồi chín năm mới nữa ai không phải đại năm thì chỉ ra thì là nói mà phong buồn rồi sai sập bùng bụi chín năm thì hơi bên đây là nabi thì chỉ ra mà đào mà chỉ ra mà rồi sai sập bùng bụi mà phong buồn rồi sai sập bùng bụi chín năm mới nữa ai dương tầm bán bay rồi chín năm như chôn islam mới nữa hay thay dương islam như tròn dương islam mà cả mà chín năm mới bán thấy nhé lúc chỉ bắp đám nơi thì lúc tôi bên đây thì lúc chẳng hay ban chỉ bắp chẳng ó từ vô cho nhiều phí rộp hộp đa màu vi án về phần bạc nhưng mới mới rồi đó mình à vậy cái đó cái tờ sao chưa vừa một phục quân màu vi này cái bài thì chỉ thằng sầm ba nè đặt phơ trầm trơ nè một phục đa màu vi nút cái tối chỉ lướt cái lạnh xe nhà là o chiên đặt la rồi hố đó như dây tha trước đây mà cam mà tin nhắn mình lo đó cái lạnh xe cái nông về lại trước đây mà cam mà tin nhắn Allah tập bút nó không Quran vì dương Muhammad Sallam ban đồng lực nó không hạn chế được bao lâu tầm lại cũng chẳng mấy giờ mấy ban đồng mấy sét haram mà cả muối tầm bây giờ mà bậc tú ban bàn la rồi hỗ đòi rồi còn tập mờn mà cả mà đừng mà đi nát mà một con mà sinh là bởi vì nó lên tuân gia đấy sau đó tầm lại nè mấy sét nát đây tầm bây giờ mà bàn la tôi nhưng mà cả mà đi nát tôi cũng mấy sét được so nhưng phốp nuôi hai giờ phốp đang được vì Sallam ban đã vác mà đúc vì nuôi mãi chúng ta đã qua những cái dương sầm nôm po được thua giờ mấy ao bọc quần mà nhé nghĩa từ đó iman nâng Allah nâng prate ban ở đây đó là một cặp ra anh em ban cho Allah bị chạm phạm phút đó xa ca thôi và đặt đi cái sầm khăn nhưng mà sân thì dương mình đăng tha Allah trong ban và đặt được biết ná bác chi dương phơ tam phơ chơi đi được luôn và đăng thay và đặt mùi na Allah thua vô hết chúng ta thì cái Islam Allah ban này nom ao tam rasul này tại sao Allah mình cho chúng ta được nói mà tam giờ rasul hay ao rasul này đã vào mình được nha Allah ban đồng lực trong Quran bằng hai những phi sự quan trọng để cao thượng ibadat của Allah và ma khalaqul jinn wal insa illa liya'budun miền này thay dương của Allah mình ban bằng cách mình nuôi những jinn mà cao phi nằm bay prau phục khí ấy của rung sakra mà chụp bồi dưỡng ibadat chụp bồi dưỡng đi chỉ tương đẳng chúng Allah bằng cao mà nuôi mờ ai rizki ai sao bây giờ thằng anh ấy xong tại mùi cốt cứ đầm răng iblat thì chúng Allah chỉ mình cha cả nam bên đầm răng iblat đó Allah chỉ mình cha thế nên syrik Allah nhé chẳng bao phục vụ mùi syrik in Arab ní iblat vẫn chưa thấy Allah chỉ nhận bằng cao Allah chỉ nhận đại ai rizki Allah chỉ nhận đại ai miền ở vây vây thằng anh thao thà nè tàu hệ rububiyah còn tại đó là iblat bao cốt có trăng đi tao Allah phong tao ập sen phong bạn chạy cho này Allah thay chẳng thế Allah thay như bậc cao mình nuôi dân đến làm bây giờ ibadat mà chụp bồi dưỡng tại mùi cốt chẳng biết đi tha Allah bậc cao mình nuôi dân mà ní ao để gì sao bạn giang thay để xa sao bạn giang từ ngoài ní xong tại mùi cốt ao ấy thôi ibadat chụp Allah ở từ thôi chụp bồi đạp sen đi cái nào thôi thì chụp bồi quay mực sen nó sẽ được Allah ai Allah có ban mình to tham ma uri du min hum min rizkin và ma uri do ai yết ai mồn chứ mình trong ban vì mình nuốt nè ông pi rizki thế
ពេលនេះថាអល់ឡោះជាម្ចាស់ទ្រង់ឲ្យរីស្គីតើអត់ទ្រង់អត់ចង់ទៀមទាសំណងរីស្គីអីមកវិញទេអត់ទេឃើញទេវ៉ាម៉ាអ៊ូរីទូអាយយុតអ៊ីមូនហើយយើងក៏មិនចង់ឲ្យមនុស្សនឹងផ្ដាល់ចំណីអាហារអីឲ្យយើងដែរព្រោះឡោះអត់ត្រូវការមកក្នុងទេទេចឹងអល់ឡោះរំលឹកពីគុណបំណាច់ទាំងអស់នេះដើម្បីឲ្យមនុស្សដឹងថាអ្វីដែលអល់ឡោះឲ្យទាំងអស់នេះអល់ឡោះទៀមទាវិញទេទៀមទាតែមួយគត់ទទួលស្គាល់អល់ឡោះតាមរយៈការធ្វើអ៊ីបាដាតរបស់ចំពោះអល់ឡោះតែមួយإن الله هو الرزاق ذو القوة المتين أي الله تكافئ الله جي مجاه ترون جي نأ دال رزاق مجاه دو مها دو رزقي ذو القوة المتين هاي جي نأ دال مين أمنا جان فت رفت جان كافئ الله رزقي كي مو في الله خصوما جي مجاه هاي جي مجاه دال فرال أمنا جان فت رفت جان كلاي ني គឺអល់ឡោះចង់រំលឹកថាគ្មានអ្នកផ្សេងណាមួយជាម្ចាស់ផ្ដល់រិទ្ធិឲ្យទេក្រៅពីអល់ឡោះជាម្ចាស់ណាចុះឱកាសដែលយើងសុំគ្នាសុំរិទ្ធិគ្នានេះខ្លះក៏លើកឡើងថាចុះយើងសុំរិទ្ធិគ្នានេះมันប្រទានរិទ្ធិឲ្យនេះគឺចង់និយាយថាប្រភពដើមនៃរិទ្ធិដែលយើងមានមុនដែលយើងផ្ដល់ឲ្យគេណាជាអ្នកឲ្យគឺអល់ឡោះចង់និយាយហ្នឹងពេលណារិទ្ធិដែលអល់ឡោះឲ្យប្រើឲ្យជាលុយជាកាច់អីឲ្យយើងប្រើប្រាស់អាហ្នឹងទៅវិញអានេះគឺអត់ទេអានេះគឺចែករំលែកគ្នាទៅអានេះអត់អីទេប៉ុន្តែអ្នកដែលឲ្យដើមកំណើតរិទ្ធិដែលឲ្យមកនេះមុននឹងបានដល់ដៃយើងដើម្បីធ្វើការសត្វទាំងអស់នេះអ្នកណាគឺអល់ឡោះអល់ឡោះថាទ្រង់ជាអ្នកដែលប្រទានរិទ្ធិឲ្យទីកន្លែងនេះគឺអល់ឡោះបានបង្ហាញច្បាស់នៅក្នុងពេលដែលអល់ឡោះទៀមទាពីមនុស្សនៅការធ្វើអ៊ីបាដាអញ្ចឹងមនុស្សក៏អត់មានអ៊ីបាដាមានន័យថាមនុស្សអត់ឆ្លើយតបទៅនឹងការចង់បានរបស់អល់ឡោះទេតែថ្ងៃក្រោយក៏គាត់មិនអាចទទួលបានសំណាងក្នុងពេលដែលគាត់មិនធ្វើអ៊ីបាដាចំពោះអល់ឡោះដែរឃើញទេអ៊ីបាដានេះសំខាន់ហើយសំខាន់ណាស់ព្រោះយើងត្រូវការតោទៅនឹងអ្វីដែលជាតម្រូវការរបស់យើងឲ្យគេយាមាត់គឺគុរកររបស់អល់ឡោះជាម្ចាស់អញ្ចឹងការធ្វើនេះសួរថាប្រសិនបើយើងអាចធ្វើបុគ្គលម្នាក់ឬក៏មនុស្សទុនយ៉ាទាំងមូលអល់ឡោះបង្កើតអល់ឡោះឲ្យរិស្គីឲ្យអាចធ្វើអ៊ីបាដាតាមសេចក្តីត្រូវការរបស់អល់ឡោះទេធ្វើឲ្យអល់ឡោះជាម្ចាស់ខឹងសម្បារហូតដល់ហើយបាត់តួនាទីជាម្ចាស់ឬអត់ទេចឹងអល់ឡោះប្រើឲ្យធ្វើអ៊ីបាដាតនេះប្រយោជន៍បានដល់ណាប្រយោជន៍បានលើបុគ្គលដែលជាអ្នកធ្វើព្រោះកាលណាយើងធ្វើអ៊ីបាដាតផលនឹងមិនបានមកលើយើងបុគ្គលក៏ធ្វើបុគ្គលបានលើគាត់ខធ្វើបានខគោធ្វើបានគោទៅពួកសុរគររបស់អល់ឡោះឬក៏ការតបស្នងរបស់អល់ឡោះទៅតាមទង្វើដែលបុគ្គលនឹងបានធ្វើចឹងមិនមែនមានន័យថាយើងធ្វើនេះជាប្រយោជន៍អីដល់អល់ឡោះទេយើងធ្វើនេះគឺដើម្បីប្រយោជន៍សម្រាប់យើងតែសម្រាប់អ្នកដែលធ្វើតែឃើញទេយើងមើលអញ្ចឹងមកគុណបំណាច់នេះវាធំណាស់រៀបរាប់បង្កើតពីគ្មានមកឲ្យមានពួកទៀតគ្មានមកឲ្យមានហើយឲ្យខ្លាយទៅជាអ្នកអ៊ីស្លាមទទួលស្គាល់ចេះញែកអខោអាត្រូវឲ្យរិស្គីតាមថៃរសាឲ្យត្រៀមសុរគរឲ្យទៀតបើសិនជាធ្វើពីបាត់អញ្ចឹងមានន័យថាវាគុណបំណាច់វាស្ទើរតែគ្មានគេហៅថាមានចន្លោះណាទេចឹងបាទយកឡោះបញ្ជាក់ណាយត់ផ្សេងទៀតណាបើអ្នកឯងរៀបរាប់អំពីគុណនាមរបស់អល់ឡោះមិនអាចរៀបរាប់អស់ទេហើយការធ្វើអ៊ីបាដាតរបស់យើងម្នាក់នៅលើទុនយ៉ានេះតាមដែលអល់ឡោះដាក់បទបញ្ជាមកនេះត្រឹមប៉ុណ្្នឹងណាបើគិតពីតម្លៃដែលអល់ឡោះឲ្យមកវិញសុរគរអ៊ីបាដាតនេះមិនអាចទៅដូរជាមួយនឹងសុរគររបស់អល់ឡោះបានទេបើតម្លៃអ៊ីបាដាតតិចណាព្រោះតម្លៃសុរគររបស់អល់ឡោះមានតម្លៃឲ្យអមតៈយើងគិតមើលអមតៈចឹងហើយបានជានាវីសុសឡាមបានរំលឹកប្រាប់សាវត្តរបស់លោកថាការចូលសុរគររបស់លោកនេះក៏ឬរបស់អ្នកដែលធ្វើល្អនេះតាមរ៉ះម៉ាត់របស់អល់ឡោះតាមការអនិតស្រឡាញ់របស់អល់ឡោះតាមការយោគយល់អនិតស្រឡាញ់របស់អល់ឡោះទេបានចូលសុរគរនោះមិនមែនចូលដោយអាម៉ាល់ទេប៉ុន្តែដើម្បីទាញយកការសន្តោសប្រណីការអនិតស្រឡាញ់ពីអល់ឡោះលុះត្រាតែធ្វើអាម៉ាល់ណាដែលអល់ឡោះជាម្ចាស់ប្រាឃើញទេចឹងបើពេលនេះសាវត្តម្នាក់បាទសួរថាយ៉ារ៉ូសូឡាសូមបីតារ៉ូសូឡាក៏ដោយទៅចូលទូសូរគររបស់អល់ឡោះតាមដោយរ៉ះម៉ាត់របស់អល់ឡោះឬនៅពេលថាសូមបីតាខ្ញុំក៏ចូលដោយរ៉ះម៉ាត់របស់អល់ឡោះដែរព្រោះអ៊ីបាដាតរបស់យើងនេះវាតិចណាស់បើដូរជាមួយនឹងសូរគររបស់អល់ឡោះតែត្រៀមទុកឲ្យគ្មានអីមួយដែលទើសចិត្តតែយើងមិនដែលលឺមិនដែលឃើញនឹងភ្នែកហើយអមតៈយើងគិតមើលប៉ណ្ណឹងហើយបែរទៅជាមនុស្សនឹងអត់ធ្វើអ៊ីបាដាតចំពោះអល់ឡោះទៀតបាសៀតនឹងអល់ឡោះទៀតឃើញទេតែបាននៅក្នុងហាដីនប៊ីថាអ្នកដែលមានជំនឿបើមានជំនឿពិតប្រាកដមុននឹងលោកដៃធ្វើអំពើម៉ាស៊ីនណាគិតទៅហើយចង់និយាយថាវាគួរទេទទួលរិស្គីពីអល់ឡោះវ
Vì cua tí ở lo chứ mình chắc thay là xa xong bàn giang ở đăng sport khó sở chí Islam hỏi Tất thứ à vậy đó là hàm thì Bình đại miên chúm nếu ở cua tí ai ai cả lạc má nữa nè Còn bình ta dừng đăng sạp với ta Căn tầm miên chúm nướng Hay ịp lê nếu bà căn để thùm này Cô thông bà nè miên chúm nướng căn để cua ịp lê ô của căn để thùm này Chúng bà chúm bà đá rò xôl Bà đá nà bì nâng rò xôl Cứ mình mên ịp lê tôi trái mà ô thế Sa thùm nè Tất ra chúm niên nhá Sẽ nè miên chúm niên nhá Bà mà ô Hay dương tôi trái nế bà sân chìa Cà chú bà ăn rồi bà Tại phòng đôi đè kì dù bữa ăn xa lập bông từ lưu bản đá rồi xô nâng Thì màn đôi dương sập ngay nên cái tàu ấy lâu thế Thế nhé Chẳng màn là thằng đi chỉ niệm mắt đó là chẳng thay ra xa Thôi mà đúng mình nè bà sân mà khuyên mà lại cắt xâm lạc thay ra xa thế Mình ai tục dù bữa xoay con mà thế Bà sân chỉ lần mình trở lòng thế thà Tôi chỉ miên ca lượng lãng mà nâng ta chỉ hả thế Thì có ạ ta đấy đại lượng lãng thà Bà sân bà Allah chẳng mà chá đôi dù mà lại cắt mà bà prích này chênh vì mình đúng không nè Lạp ơi Phật bán thế Phật thế Cả thay ra xa rồi bảo Allah Ôi lại cắt cà phía Thay ra xa Phật thế thay ra xa cà phía Sai về toàn là dưới nước răng Vừa khu này khai tôi chìa Nhưng mà bảo Allah đã Allah trở cả thế Nhế Phật đứng rồi nè Nói chìa Chìa hẹt phòng là Allah phật cả mất Đã mấy Ở dưới khu này khai tôi chìa Nhưng mà bảo Allah đã phật phật